Assalamualaikum warahmatullahi wabarakatuh. Thang ni jeung chong baing chai adawatul jazm robas fi'lul mudhari' teng os teu chi 2 prapet hai mun nang jeung baing chai jeung meu utihar 2 san. Utihar ti 1 keu la tatruk talab al-ilm. La tatruk talab al-ilm. Cho neak kum bos bong chaul ka swaing rop chamneh dang. Jeung meu harfu da neu khang daam ke keu la. Chang la ni keu ke hai tha la nahi la nahiya. ហើយបន្ទាប់ពីនោះមកគឺមានហ្វាលុនមតរៈ1យើងឃើញថាសញ្ញានៃការនៃសញ្ញារបស់ហ្វាលុនមតរៈពេលនេះគឺជាសញ្ញាសុគូនបញ្ជាក់ថាវាគឺជាហ្វាលុនមតរៈដែលមិនជាហ្សូមអញ្ចឹងនៅក្នុងឃ្លានេះគឺជាឃ្លាដែលមានហ្វាលុនមតរៈមិនជាហ្សូមតែមួយទេមិនតម្រូវឲ្យមានមិនជាចាំបាច់ត្រូវតែមាន2ឬក៏មាន3អីអញ្ចឹងទេគឺមានតែមួយគឺគ្រប់គ្រាន់លាតិតទ្រុកយើងមើលឃ្លាមួយទៀតដែលជាឃ្លីមួយដែលបញ្ជាក់ឬក៏បង្ហាញអំពីតម្រូវការរបស់ហ្វាលុនមតរៈដល់ទៅ2ហើយមិនជា zoom ទាំង2ទៀតដូចជា in tadrus tanjah ប្រសិនបើអ្នករៀនអ្នកជោគជ័យយើងឃើញមានអ្វីដែលនៅដំបូងគេរបស់ហ្នឹងនៅក្នុងឃ្លីហ្នឹងគឺ in ហ្នឹងគឺជា adat មួយអំពី adat ដែលធ្វើឲ្យហ្វាលុនមតរៈមិនជា zoom ដែរយ៉ាងណាមិញគឺយើងចង់បញ្ជាក់ថាអ៊ីននេះដែរគឺជាអដវ័តមួយដែលគឺជាអដាតមួយដែលធ្វើឲ្យហ្វាលុនមតរៈមិនជាហ្សូមដល់ទៅ2ប្រសិនបើយើងដាក់ហ្វាលុនមតរៈតែមួយគឺអត់គ្រប់អត់គ្រប់ឲ្យគេទេគឺតម្រូវឲ្យមានហ្វាលុនមតរៈដល់ទៅ2 intadrus danja យើងនឹងពន្យល់បន្ថែម intadrus ប្រសិនបើអ្នករៀនប្រសិនបើយើងនិយាយឃ្លានេះត្រឹមតែ intadrus ប្រសិនបើអ្នករៀនអត់មានតញ្ញាមកគឺមានន័យថាយើងអត់ទាន់មានចវាបយើងអត់ទាន់មានចវាបឬក៏គេហៅថាចវាបុឆ្ឆតិទេ in that drus person បើអ្នករៀនហើយយើងនិយាយត្រឹមហ្នឹងគឺជាឃ្លាមួយដែលអត់ទាន់មានចវាបដូច្នេះយើងត្រូវការហ្វាលុនមតរៈដែលមកបំពេញក្នុងទូនីតិជាចវាបុឆ្ឆតិគឺ in that drus tanja person បើអ្នករៀន tanja អ្នកជោគជ័យជាឃ្លាមួយដែលមានហ្វាលុនមតរៈមិនជា zoom ដល់ទៅ2ដោយសារតែ adat and afwan in tadrus fi'l mudhari' tadrus គឺ fi'l mudhari' majzum ដោយ sukun tanjah ជា fi'l mudhari' ដែល majzum ដោយ sukun ឃ្លាទាំងពីរនេះមានភាពខុសគ្នាត្រង់ថាឃ្លាទី1គឺ fi'l mudhari' majzum តែមួយតម្រូវឲ្យមានតែមួយក៏បានมันជាបញ្ហាចោតទៅលើការតម្រូវដែលត្រូវតែមានពីរទេគឺប៉ុន្តែ fi'l mudhari' ទី afwan clear ទី2នេះគឺជា clear មួយដែលតម្រូវឲ្យមាន fi'l mudhari' 2ដោយសារអីដោយសារដែរ fi'l mudhari' ទី1គឺគេហៅថា fi'l syarti ហើយ fi'l mudhari' ទី2នេះគេហៅថា jawab jawab syarti អញ្ចឹងត្រូវមាន jawab បើសិនជាមាន fi'l syarti គឺត្រូវមាន jawab syarti in tadrus tanja ប្រសិនបើអ្នករៀនអ្នកជោគជ័យអញ្ចឹងយើងបែងចែកនៅប្រភេទ adverb ដែលធ្វើឲ្យ fi'l mudhari' មិនជា zoom គឺអ្វីដែលយើងបែងចែកនេះគឺមានដូចជាមតិជាស៊ីមូហ្វាលុនវ៉ាហីដានគឺពពួកដែលពពួកអដវ័តដែលធ្វើឲ្យហ្វាលុនមតរៈមិនជា zoom តែមួយទេគឺមានដូចជាលំលំម៉ាលំមូលអំរឡាណាហ៊ីឬក៏ឡាណាហ៊ីអញ្ចឹងឧទាហរណ៍វាដូចដែលមាននៅលើអេក្រង់ហើយយើងមើលទៅលើហ្វាលុនមតរៈរបស់វានីមួយៗគឺនៅក្នុងឃ្លាគឺអាចជាមានតែមួយទេដូចជាលំយ៉ាលីតkalima ឬក៏ពាក្យ yalit គឺជា fi'l mudhari' មិនជា zoom ដោយ sukun yazuqu គឺជា fi'l mudhari' ដែលមិនជា zoom ដោយលុបនូន liyunfiq ជា fi'l mudhari' ដែលមិនជា zoom ដោយ sukun ដែរ rabbana la tu'akhidna tu'akhidh គឺជា fi'l mudhari' ដែរមិនជា zoom ដោយ sukun មិនតម្រូវឲ្យមាន2ចំណែកអ្វីដែលធ្វើឲ្យ fi'l mudhari' មិនជា zoom ដល់ទៅ2បានន័យថា adverb ពពួក adverb ដែលធ្វើឲ្យហ្វាលុនមតរៈមិនជា zoom ដល់ទៅ2នោះគឺមានដូចជា in man ma mahma aina idha mata kaifama ayyana anna ayyun haythuma idma ដូចដែលយើងបានធ្លាប់លើកឡើងទាំងនេះគឺជាបណ្ដាអដវ័តដែលធ្វើឲ្យហ្វាលុនមតរៈមិនជា zoom ដល់ទៅ2យើងលើកឧទាហរណ៍ចំនួន4នៅក្នុងមេរៀននេះទី1គឺខ្ញុំលើកឧទាហរណ៍ប្រយោគឬក៏ clear ដែលមាន in tadrus tanjah ដែលយើងនិយាយបាញ់មិញគឺ tadrus fi'lun mudhari' មិនជា zoom tanjah ក៏ជា fi'lun mudhari' ដែលមិនជា zoom in tadrus tanjah fi'lun mudhari' ទី2យើងមិនអាចខ្វះបានទេដោយសារវាជា jawab syarti
នៅក្នុងនោះដែរគឺមានមិនមិនគឺជាអដាតមួយនៅក្នុងចំណោមអត្តវត្តដែលធ្វើឲ្យហ្វាក់លំដរិយមជ្ឈុំគឺវ៉ាមៃយតកិលឡាហយចអលឡាហ៊ូមខរជាក្នុងអាយកុរអានអល់ឡោះតាឡាហ្វិរម៉ានថាអ្នកណាហើយដែលកោតខ្លាចអល់ឡោះស៊ុបហានតាឡាយចអលឡាហ៊ូមខរជាទ្រង់នឹងធ្វើឲ្យម្នាក់នោះឬក៏រូបគេនោះមខរជាមានផ្លូវចេញឬក៏មានច្រកសម្រាប់ដើរសម្រាប់ចេញយើងមើលនៅទៅលើហ្វាក់លុនមដរិយ2នៅក្នុងឃ្លានេះនៅក្នុងអាយត្តនេះគឺទី1យត្តកីយត្តកីកាលីម៉ាយត្តកីហ្វាក់លុនមដរិយយត្តកីដើមឡើយគឺមានហរហ្វអ៊ីឡាស់នៅខាងចុងយត្តកីប៉ុន្តែដោយសារតែវាត្រូវបានគេឲ្យឈ្មោះថាជាហ្វាក់លុនមដរិយដែលមិនចូមគឺមិនចូមដោយការលុបហរហ្វអ៊ីឡាស់ចេញអញ្ចឹងទី1ទី2ហ្វាក់លុនមដរិយមួយទៀតយលយជអលកាលីម៉ាយជអលគឺជាហ្វាក់លុនមដរិយមួយដែលមិនចូមដោយសុគូនដូច្នេះនៅក្នុងឃ្លានេះប្រសិនបើយើងសង្កេតមើលទៅគឺហ្វាក់លុនមដរិយទី1គឺជាហ្វាក់លុសឈរទីយជអលគឺជាចវ៉ាប់ទី1ទី2ទី3អវ៉ាន់ទី3ម៉ាវ៉ាម៉ាតាហ្វអាលូមីនខៃរិនយ៉ាឡាំហ៊ុលឡោះវ៉ាម៉ាតាហ្វអាលូមីនខៃរិនយ៉ាឡាំហ៊ុលឡោះអ្វីដែលពួកអ្នកធ្វើមីនខៃរិនអំពីប្រការដែលល្អនោះយ៉ាឡាំហ៊ុលឡោះអល់ឡោះស្មាតាឡាដឹងអំពីវាដឹងអំពីប្រការដែលល្អនោះយើងសង្កេតទៅលើម៉ាគឺជាអដាតមួយអំពីអដវ័តចាំរបស់ហ្វាក់លុនមដរិយធ្វើឲ្យហ្វាក់លុនមដរិយពីរមិនចូមទី1តាហ្វអាលូគឺជាហ្វាក់លុនមដរិយដែលមិនចូមដោយសុគូដោយលុបនូនដោយការលុបនូនតាហ្វអាលូណាគឺគេលុបនូនចេញតាហ្វអាលូហ្វាក់លុនមដរិយទី2គឺយ៉ាឡាំយ៉ាឡាំពីយ៉ាឡាំគឺមិនចូមម៉ារូបទាំងអស់គ្នាថាយ៉ាឡាំគឺមិនចូមដោយសុគូនដោយសុគូនអញ្ចឹងយើងមានហ្វាក់លុនមដរិយ2ដែលមិនចូមមួយទៀតម៉ាតាម៉ាតាម៉ាតាទុខលីសអមាលកាយ៉ាក់បលហ៊ុលឡោះយ៉ាក់បលហ៊ុលឡោះយើងមានហ្វាក់លុនមដរិយ2ទុខលីសហើយនឹងយ៉ាក់បលទុខលីសជាហ្វាក់លុនមដរិយដែលមិនចូមដោយសុគូនយ៉ាក់បលគឺជាហ្វាក់លុនមដរិយដែលមិនចូមដោយសុគូនដូចគ្នាម៉ាតាទុខលីសអមាលកាពេលណាហើយដែលអ្នកអិខ្លាសនៅក្នុងការធ្វើការឬក៏នៅក្នុងកិច្ចការរបស់អ្នកយកកបលហ៊ុលឡោះអល់ឡោះស៊ុបហានតាឡានឹងទទួលវាកៃហ្វាម៉ាកៃហ្វាម៉ាទូអាមីលនីអូអាមីលកាកៃហ្វាម៉ាអញ្ចឹងមានន័យថាអ្នកប្រស្រ័យតាក់ទងជាមួយខ្ញុំយ៉ាងម៉េចខ្ញុំប្រស្រ័យតាក់ទងជាមួយអ្នកយ៉ាងដូចនោះដែរទូអាមីលគឺជាហ្វាក់លុនមដរិយដែរអូអាមីលក៏ជាហ្វាក់លុនមដរិយដែរគឺមិនចូមទាំងពីរហើយសញ្ញានេះមិនសញ្ញាដែលមិនចូមរបស់ហ្វាក់លុនមដរិយទាំងពីរនេះគឺសុគូនដូចគ្នាអញ្ចឹងមេរៀននេះដូចជាវែងតិចនៅសល់អត្តវត្តប៉ុន្មានទៀតយើងនឹងលើកឡើងនៅវីដេអូក្រោយអ៊ីនសាអល់ឡោះវបិលឡាហិតទូហ្វិកវលហ៊ីដាយាវស្សាឡាមុអាឡៃគុំវរ៉ាហ្មាតុលឡាហិវបារកាតូ